ណាត់នេះគឺជាសមុទ្រនៅកោះបាទីយូអត់ដែរមើលទៅទីនេះបងបានទៅវិញបងប្អូនទាំងអស់អត់មានកន្លែងត្រង់ហើយមានបាយទៅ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 ផ្លូវគេសកម្មភាពប្រតិជនរបស់កំពុងតែនិមន្តទៅមើលវាស្រែយោបើតាត់អាចជួបណាបានហើយគេធ្វើស្រែឬប្រព័ន្ធលូគេធ្លាក់ចេញពីភ្នំមកហ្មងអឺស្អាតអត់លោកគ្រូធនីនាំដើរHello. Hello. How are you? Fine. Good. Xiom ja. À đó to.ឃើញហើយ